ារម្មណ៍ថាចំយំសួតត្រង់មានគិតបងខ្លះតែអត់អូនមិនឈឺសំបីតែអេបុនតើឲ្យធ្វើម៉ាច់បើចេះតែក្បត់បងអ្នកស្មោះស្មោះអូនឡើងហត់នៅទីបំផអូនរត់ចោលបចង់បំភ្លេចចោលសន្យាគ្រប់ម៉ាត់ចង់ហ្វម៉ាត់អូនចេញពីបេះដូងហេតុអ្វីសង្សារអូនចាំបាច់មានអេមានប៊ីប៉ុន្មានអ្នកទៀតគ្រប់គ្រាន់សម្រាប់អូនបងខំស្មោះពី0ដល់100ចំណាច់អូនពី100ដល់0ស្រឡាញ់បងពីបាក់មែនទេអូនមកបងម្នាក់ដាច់ខ្យល់ស្លាប់មែនទេបាញ់មិញតើអូននីយីពីអ្វីសង្ស័យត្រូវជាបងស្ដាប់ច្រឡំនៅសុកសុកមានអារម្មណ៍ថាចង់យំសួរត្រង់មានគិតបងខ្លះដែរអត់អូនមិនឈឺសំបីតែអេប៉ុនតើឲ្យធ្វើម៉ាច់បើចេះតែក្បត់បងអ្នកស្មោះស្មោះអូនឡើងហត់នៅទីបំផអូនរត់ចោលបងចង់បំភ្លេចចោលសន្យាគ្រប់ម៉ាត់ចង់ហ្វម៉ាត់អូនចេញពីបេះដូងហេតុអ្វីសង្សារអូនចាំបាច់មានអេមានប៊ីប៉ុន្មានអ្នកទៀតគ្រប់គ្រាន់សម្រាប់អូនបងខំស្មោះពី0ដល់100ចំណាច់អូនពី100ដល់0ស្រឡាញ់បាក់មែនទេអូនស្មោះបងម្នាក់ដាច់ខ្យល់ស្លាប់មែនទេរអូនសន្យាថាមិនប្រែអូមិនគប់ពេលនេះក៏បងសត់ហូមិនក៏ក្បត់បងអញ្ចឹងចង់បំភ្លេចចោលសន្យាគ្រប់ម៉ាត់ចង់ហ្វម៉ាត់អូនចេញពីបេះដូងហេតុអ្វីសង្សារអូនចាំបាច់មានអេមានប៊ីប៉ុន្មានអ្នកទៀតគ្រប់គ្រាន់សម្រាប់អូនបងខំស្មោះពី0ដល់100ចំណាច់អូនពី100ដល់0ស្រឡាញ់បងពីបាក់មែនទេអូនស្មោះបងម្នាក់ដាច់ខ្យល់ស្លាប់មែនទេស្រឡាញ់បងពីបា
ស្មោះបងម្នាក់ដាច់ខ្យល់ស្លាប់មែនទេអរគុណអរគុណជួបគ្នានៅវគ្គក្រោយបន្តទៀត